ខ្ញុំបាទសូមបញ្ជាក់ជូនបងប្អូនអំពីស្ថានភាពនៅក្រុងប៉ោយប៉ែតដែលគិតត្រឹមម៉ោង2:15នាទីថ្ងៃទី21ខែធ្នូឆ្នាំ2025នេះមុននេះបន្តិចបងប្អូនពិតជាបានឮអ្នកក្រុងប៉ោយប៉ែតពិតជាបានឮសំឡេងគ្រាប់ផ្លោងដែលធ្វើការបាញ់ផ្លោងចេញពីទឹកដីថៃឆ្លងកាត់ក្រុងប៉ោយប៉ែតប៉ុន្តែសូមបញ្ជាក់ជូនថាมันមានគ្រាប់ណាមួយធ្លាក់នៅកណ្ដាលក្រុងប៉ោយប៉ែតនោះទេគិតត្រឹមម៉ោង2:10នាទីថ្ងៃទី21ខែធ្នូឆ្នាំ2025នេះសូមបងប្អូនមេត្តាជ្រាបឥឡូវខ្ញុំកំពុងនៅក្រុងប៉ោយប៉ែតស្រាប់ហើយណាអញ្ចឹងហើយអឺក៏មានបងប្អូនខ្លះគាត់យករូបអាគារកំពុងសាងសង់មួយនៅ Star Gold ដែលមានអឺផ្សែងហុយធ្លាក់មកការពិតមិនមែនជាផ្សែងទេវាជាកំតិចស៊ីម៉ង់ដែលទទួលនៅផលរង្គើនៃការបាញ់គ្រាប់ដោយសារទីតាំងបាញ់គ្រាប់ចេញពីប្រទេសថៃនៅនឹងមិនឆ្ងាយប៉ុន្មានពី Star Gold នោះទេអញ្ចឹងវាធ្វើឲ្យរង្គើទៅវាហុយកតិចស៊ីម៉ង់ចុះមកអញ្ចឹងមិនមានការឆេះនោះទេសូមបងប្អូនមេត្តាជ្រាបហើយយើងខ្ញុំនឹងជូនព័ត៌មានលម្អិតបងប្អូនថាតើគ្រាប់ដែលថៃបានបាញ់ពីទឹកដីថៃរំលងក្រុងប៉ោយប៉ែតនេះទៅធ្លាក់នៅឯណាខ្លះខ្ញុំនឹងជូនដំណឹងពេលក្រោយប៉ុន្តែនៅក្នុងម៉ោងនេះខ្ញុំសូមឲ្យបងប្អូនជ្រាបថាមិនទាន់មានគ្រាប់ណាមួយធ្លាក់នៅកណ្ដាលក្រុងប៉ោយប៉ែតនៅឡើយទេឯបងប្អូនអឺខ្មែរយើងជាច្រើនក៏ដូចជាជនបរទេសជាច្រើនពិសេសជនជាតិថៃនៅក្រុងប៉ោយប៉ែតនេះក៏កំពុងតែបន្តធ្វើចរាចរណ៍ទៅមកបន្តមុខរបរធម្មតាបន្តធ្វើការធម្មតាហើយក៏មានមួយចំនួនក៏គាត់កំពុងភ័យបារម្ភដែរបាទប៉ុន្តែក្នុងស្ថានភាពនេះកុំអាលធ្វើដំណើរទៅខាងផ្លូវជាតិលេខ5ដោយសារយើងស្ដាប់សំឡេងទៅដូចជាទៅខាងកើតក្រុងប៉ោយប៉ែតនៅផ្លូវជាតិលេខ5អញ្ចឹងកុំអាលធ្វើដំណើរតាមនេះអសោះបងប្អូនបាទ។